តើលោកអ្នកធ្លាប់គិតហេតុអ្វីទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រតាសੰមាធិញវិបស្សនាជាត្រៃសិង្ខាចាំបាននៅក្នុងអ្នករៀនសមាធិនេះជាទូទៅព្រះសម្មាសម្ពុទ្ធលោកឲ្យយើងស្គាល់នៅអាការៈ10យ៉ាងរបស់កិច្ចសមាធិដែលយើងត្រូវធ្វើដើម្បីកុំឲ្យច្រឡំហើយយើងអត់ទេធ្វើទៅតាមការនឹកឃើញធ្វើទៅតាមការចង់របស់យើងវាមិនបានដូចចង់របស់យើងទេណាអញ្ចឹងការដែលយើងសិក្សារៀនសូត្រពុទ្ធលោកមានធម៌បែបផែនវគ្គស្នើត្រឹមត្រូវច្បាស់លាស់ការរៀនរបស់ពុទ្ធនោះគឺមានរបៀបប៉ុន្តែយើងឃើញថាបរិស័ទហងហើយរៀនអត់របៀបរៀនអត់របៀបរៀនអនាថាបតៃរៀនអត់មានវគ្គស្នើសម្បែសាលាផ្លូវលោកគេមានរបៀបដែលឆ្នាំទី1គេរៀនពីណាទៅណាឆ្នាំទី2គេរៀនពីណាទៅណាឆ្នាំទី3រៀនពីណាទៅណាឆ្នាំទី4រៀនពីណាទៅណាគេមានវគ្គមានស្នើគេណាហើយធម៌ពុទ្ធហ្នឹងក៏មានរបៀបរបស់ពុទ្ធដែរមានភាពក្រិតក្រមល្អណាប៉ុន្តែដល់តែយើងពុទ្ធបរិស័ទនេះអនាថបតៃរៀនតាមអំពើចិត្តនិយាយចុះរៀនអត់របៀបដល់អញ្ចឹងវាអត់បានទទួលផលពីភាពសុខស្ងប់កើតទេព្រោះតែភាពអត់របៀបរបស់យើងហ្នឹងយូរយូរវាទៅជាការតិដ្ឋិកើតមានអ្នកកើតការប្រកាន់កើតការឆ្លោះទាស់តែងគ្នារហូតដល់រៀនយូរយូរដើម្បីលើកតម្កើងអស្ចារ្យរៀងខ្លួនមានះរៀងខ្លួនគ្រាន់ប្រអួតគ្នាបាទសូធွားប្រអួតគ្នាគ្រាន់និយាយធွားប្រអួតគ្នាបាទដល់ការពិតវាអត់ហើយគ្រាន់តែអួតទៅខ្លួនឯងអស្ចារ្យថាខ្លួនឯងអ្នកចេះបាទតាមពិតវាអត់មានរបៀបរបបទេអ្នកសមាធិនឹងក៏ចឹងដែរប្រពុតលោកមានរបៀបរបបត្រឹមត្រូវណាក្នុងការរៀនប៉ុន្តែយើងអត់ដូចនៅក្នុងអាការៈទាំង10យ៉ាងដែលព្រះសម្មាសម្ពុទ្ធសម្ដែងយោគីបច្ចោទាំងឡាយដែលជាកលបុត្រដែលជាអ្នកសិក្សាប្រតិបត្តិផ្នែកអប់រំទូលមានផ្លូវចិត្តត្រូវស្គាល់ដំណើរនៃអាការៈទាំង10យ៉ាងនោះឲ្យបានច្បាស់ដើម្បីងាយស្រួលក្នុងការប្រតិបត្តិកុំឲ្យខុសណាអាការៈ10យ៉ាងនោះស្អីខ្លះព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាសង្ខារតនិទេសគឺសំដៅទៅលើត្រូវដឹងអាការៈដែលព្រះសម្មាសម្ពុទ្ធឬក៏ព្រះអង្គដែលបានសម្ដែងបង្ហាញពន្យល់នៅចំនួននៃកម្មដ្ឋានដែលយើងគប្បីសិក្សាប្រតិបត្តិថាមានកម្មដ្ឋានអីខ្លះដែលសម្ដែងរាប់ចំនួនចេញសង្ខារតនិទេសនេះគឺសម្ដែងរាប់ចំនួនឲ្យស្គាល់ឲ្យដឹងពីចំនួននៃកម្មដ្ឋានដែលខ្លួនសិក្សាប្រតិបត្តិដំណើរទៅត្រូវដើរហ្នឹង
ដែលត្រូវយកមកអប់រំនោះមានអីខ្លះរាប់ចំនួនអញ្ចឹងឲ្យដឹងថាចំនួនកម្មដ្ឋានហ្នឹងមានប្រមាណថាមាន40មិនអញ្ចឹងហើយយើងអត់ដឹងរៀនតាមតាអាចារ្យរៀនតាមតាតថៈរៀងរៀងខ្លួនទៅហើយចេះតែយកមកប្រកាន់យកមកឆ្លោះគ្នាយកមកប្រកាន់ធ្វើជាកំណត់ខុសរៀងរៀងខ្លួនឬក៏ត្រូវដែរប៉ុន្តែត្រូវក្នុងផ្លូវឆ្វេងរៀងរៀងខ្លួនទៅហ្នឹងអត់ប៉ិតប្រកបអញ្ចឹងទី1ហ្នឹងគឺត្រូវដឹងអាការៈដែលព្រះសម្មាសម្ពុទ្ធសម្ដែងរាប់ចំនួនរបស់ឯខ្លះដែលយើងគប្បីដឹងទី2ឧបចារៈឧបចារៈបណ្ណាវហៈឧបចារៈបណ្ណាវហៈគឺត្រូវដឹងអំពីកម្មដ្ឋានណាដែលជាកម្មដ្ឋាននាំមកក្នុងការសម្រេចនៅឧបចារៈនិងអបណ្ណាត្រូវដឹងពីប្រភេទកម្មដ្ឋានហ្នឹងទៀតកម្មដ្ឋានណាដែលបប្រតិបត្តិទៅហើយបានសម្រេចនៅអបណ្ណាឬក៏ឧបចារៈនៅក្នុងបណ្ដាកម្មដ្ឋានទាំង40ហ្នឹងត្រូវដឹងចុះដល់ដល់ទី3ឈានអ្នកប្រភេទត្រូវដឹងប្រភេទនៃឈាននៅក្នុងចំណោមកម្មដ្ឋានទាំង40ហ្នឹងតើកម្មដ្ឋានទាំង40ហ្នឹងកម្មដ្ឋានណាសំគួរដល់ឧបចារឈានឬក៏បឋមឈានឬក៏រហូតដល់ចតុតឈានត្រូវដឹងប្រភេទនៃឈាននៅទី3ហ่ะយើងមានទេជារៀនតពាសទៅមានដឹងទេខ្លះទៅមិនដឹងថាឈានមានប្រមាណផងខ្លះនោះរៀននៅណាសោះឈាន5 60ឈានឯណា100ជាងឈានឯណាមិនដឹងឈានស្អីហើយឈានព្រះមាន18តារូបឈាន4អរូបឈាន4ប៉ុន្តែលឺអ្នកខ្លះនោះរៀននៅណាសត្វតែឈានឯណា5 60ឈានឯណា100ជាងឈានឯណាមិនដឹងបានឈានពីណាមកអានោះរៀនតាមតថៈតាមកំណត់រៀងរៀងខ្លួនវាអត់មានរៀនតាមរបៀបតាមក្បួនខ្នាតរបស់ព្រះយូវាទៅរៀនដូចអាត្មាយងឯមុនរៀនតាមអាចារ្យរបៀបអញ្ចឹងត្រូវស្គាល់ប្រភេទនៃឈាននៅក្នុងចំណោមកម្មដ្ឋានទាំង40ហ្នឹងប្រសិន10អសប10អនុសតិ10ព្រហ្មហៀធម៌4អរូប4អាហារេបតិកលសញ្ញាចតុធាវវត្ថានអាហ្នឹងត្រូវដឹងក្នុងកម្មដ្ឋានទាំង40ហ្នឹងកម្មដ្ឋានណាគប3ដល់ឈានណាត្រូវដឹងយើងត្រូវរៀនឲ្យដឹងនឹងទី3ដល់ទី4ពពុទ្ធលោកឲ្យស្គាល់អំពីប្រភេទនៃសមតកមៈសមតកមៈហ្នឹងបានន័យថាត្រូវស្គាល់ប្រភេទនៃឡងអង្គរបស់ឈាននៅក្នុងការបប្រតិបត្តិនេះត្រូវស្គាល់អំពីដំណើរនៃការកន្លងអង្គរបស់ឈានត្រូវស្គាល់លក្ខណៈបែបម៉េចថាត្រូវស្គាល់ការកន្លងអង្គរបស់ឈានអារម្មណ៍របស់ឈាននឹងកន្លងដោយវិធីណាជាលក្ខណៈអង្គៈសមតកមៈជាលក្ខណៈអរម្មណៈសមតកមៈចាប់ត្រូវស្គាល់ការកន្លងអង្គកន្លងអារម្មណ៍ឲ្យជាក់ច្បាស់ទៀតហើយយើងអត់សូវដឹងចេះតែតពាសទៅនឹងទី4ត្រូវស្គាល់ដល់ទី5វឌ្ឍនាវឌ្ឍនៈហ្នឹងគឺសំដៅទៅលើការពិចារណានៅកម្មដ្ឋានដែលគប្បីចម្រើននិងមិនគប្បីចម្រើន
កម្មដ្ឋានណាគប្បីចម្រើនបន្ថែមកម្មដ្ឋានណាដែលមិនគប្បីចម្រើនបន្ថែមនៅក្នុងចំណោមកម្មដ្ឋានទាំង40ព្រះសម្មាសម្ពុទ្ធលោកឲ្យយើងគប្បីចម្រើនកម្មដ្ឋានជារឿយរឿយអាណាបានសតិហើយនឹងកសិណ10អានឹងគប្បីចម្រើនបន្ថែមរាល់ថ្ងៃរឿយរឿយកម្មដ្ឋានដតីទៀតមិនបាច់ក៏បានដែរណាគប្បីចម្រើននឹងមិនគប្បីចម្រើនថែមដល់ទី6អារម្មណ៍ត្រូវស្គាល់ប្រភេទនៃអារម្មណ៍របស់កម្មដ្ឋានថាតើកម្មដ្ឋាននឹងវាមានអារម្មណ៍បែបម៉េចនៅក្នុងបណ្ដាកម្មដ្ឋានទាំង40វាមានកម្មដ្ឋានខ្លះមាននិមិត្តជាអារម្មណ៍កម្មដ្ឋានខ្លះមានសភាវៈធម៌ជាអារម្មណ៍ចឹងត្រូវស្គាល់ប្រភេទអាកម្មដ្ឋានទាំង40ហ្នឹងញែកជាអារម្មណ៍ញែកជានិមិត្តកម្មដ្ឋានណាមាននិមិត្តដូចថាកម្មដ្ឋាន22យោតែបែកខាងកម្មដ្ឋានមានអារម្មណ៍ជានិមិត្តមានអសប10មានកសិន10មានអាណាបានសតិកាយកតាសតិអញ្ចឹងត្រូវដឹងថាមានសភាវៈធម៌គឺនិមិត្តមកជាអារម្មណ៍ហោកម្មដ្ឋានដទៃផ្សេងទៀតគឺមានលក្ខណៈសភាវៈធម៌មកជាអារម្មណ៍ដូចជារូបវិញ្ញាណ4នេះជាដែរឬក៏ព្រមហេតុធម៌4នេះជាដែរអញ្ចឹងត្រូវដឹងអារម្មណ៍នឹងទៀតត្រង់ហ្នឹងហើយបានអ្នកចម្រើនអ្នករៀនផ្សេងផ្សេងអត់ស្គាល់ប្រភេទអារម្មណ៍ប្រភេទកម្មដ្ឋានជាតែច្បុកច្បល់មិនដឹងអាណាសមាធិអាណាវិបស្សនាអារម្មណ៍បែបណាអារម្មណ៍ណាគួរចម្រើនអារម្មណ៍ណាគួរលះយើងអត់ដឹងឯងអាហ្នឹងថារៀនមិនប្រកបរៀនមិនច្បាស់គ្រូមិនច្បាស់សិស្សមិនប្រកបដល់តែបោកចូលគ្នាលប់អាទាំងពីរអ្នកទៅជានយូរយូរទៅជាលប់ឡែបាត់ទៅអានឹងវាចឹងដល់តែទី7ទី7ភូមិអានឹងព្រះអង្គលោកឲ្យយើងស្គាល់ភូមិស្គាល់ភូមិហ្នឹងស្គាល់ភូមិយ៉ាងម៉េចថាភូមិកម្មដ្ឋានណាដែលចម្រើនភូមិកម្មដ្ឋានដែលធ្វើទៅដល់ណាដល់ណាឧទាហរណ៍ថាអាសប10កាយកតាសតិ1អាណាបានសតិ1ចម្រើនបាននៅក្នុងភូមិមនុស្សมันអាចប្រព្រឹត្តទៅក្នុងភូមិទេវលោកបានទេនេះត្រូវស្គាល់អញ្ចឹងហេតុអីបានបានព្រោះពួកទេវតាគ្មានអាសប់ចម្រើនទេគ្មានកាយកតាសតិយកមកចម្រើនទេឬក៏គ្មានអាហារបរិកូលទេហេតុអីបានទេវតាគ្មានអាហារបរិកូលព្រោះទេវតាគេអាហារទិព្វគេសោយអាហារទិព្វវាអត់មានអាហារបរិកូលជាបាយពំនូតឲ្យយើងពូតបរិកូលភាពគួរខ្ពើបគួរដើមវាអត់មានចឹងវាអត់មានប្រព្រឹត្តទៅនៅក្នុងភូមិទេវលោកទេអានឹងអញ្ចឹងទៅស្គាល់ភូមិស្គាល់អារម្មណ៍អញ្ចឹងណាកម្មដ្ឋានអសប10កាយកតាសតិអាហារេបតិកោលសញ្ញាហ្នឹងវាអត់មានទៅក្នុងភូមិទេវលោកទេអត់មានទេភូមិព្រហ្មលោកក៏គ្មានដែរណាអាសប10កាយកតាសតិអាណាបាសតិมันអាចប្រព្រឹត្តទៅក្នុងភូមិនៃពួកព្រហ្មបានទេព្រោះពួកព្រហ្មវាអត់មានអាសប់អីដែរទេវាអត់មានអាហារទេណាអាហ្នឹងចឹងទៅពួកព្រហ្មមានបៃតជាអាហារដែរចឹងទៅស្គាល់ប្រភេទភូមិនៃកម្មដ្ឋានហ្នឹងហ្នឹងព្រះអង្គលោកអត់ត្រូវឲ្យស្គាល់អាហ្នឹងទី7ដល់ទី8គេអាណត្រូវដឹងកិច្ចហើយត្រូវរៀនយកកម្មដ្ឋានត
ត្រូវដឹងកិច្ចដែលត្រូវរៀនយកកម្មដ្ឋានហ្នឹងបានន័យថាយើងត្រូវដឹងថាកម្មដ្ឋានណាដែលយើងគប្បីរៀនដោយការស្ដាប់ផ្ទាល់ពីគ្រូការរៀនផ្ទាល់ពីគ្រូនិងការសម្លឹងមើលសភាវៈខាងក្រៅដូចជាការចម្រើនកសិនការចម្រើនកសិនយើងត្រូវស្ដាប់ការបញ្យលគ្រូផងឬក៏មិនស្ដាប់គ្រូបញ្យលយើងអាចធ្វើការមើលដោយរូបភាពខាងក្រៅធ្វើជាមណ្ឌលនៃកសិនពណ៌ខៀវពណ៌លឿងក្រហមអីចឹងទៅអញ្ចឹងត្រូវដឹងលក្ខណៈនៃកិច្ចរបស់កម្មដ្ឋានហ្នឹងឬក៏កិច្ចដែលត្រូវរៀនយកអាណាបានសតិកម្មដ្ឋានត្រូវរៀនអំពីសំណាក់គ្រូត្រូវណែនាំពីវិធីសាស្ត្របច្ចេកទេសច្បាស់លាស់ត្រូវដឹងរបៀបច្បាស់លាស់ណាអាចធ្វើយល់ដោយខ្លួនឯងផងត្រូវការគ្រូដែលជាទីប្រឹក្សាផងដើម្បីឲ្យយល់ដឹងអំពីកិច្ចពីរបៀបនៃកម្មដ្ឋានមួយមួយត្រូវដឹងពីរបៀបណាត្រូវដឹងពីរបៀបដល់តាទី9នោះគឺបច្ចយៈបច្ចយៈហ្នឹងគឺព្រះអង្គលោកឲ្យយើងស្គាល់បច្ច័យរបស់កម្មដ្ឋានណាបច្ច័យរបស់កម្មដ្ឋានដែលជាគ្រឿងអាស្រ័យគ្នាណាពាក្យថាបច្ច័យហ្នឹងមានន័យថាការអាស្រ័យគ្នានឹងគ្នាអញ្ចឹងបានយកគេវិចារទាំងឡាយដែលចម្រើនហ្នឹងពេលខ្លះវាមានកម្មដ្ឋានខ្លះវាជាទីអាស្រ័យដល់គ្នានឹងគ្នាឧទាហរណ៍ថាឧបេខាព្រហ្មវិហារវាជាបច្ច័យដល់អរូប4អរូប4អរូប3ខាងដើមវាជាបច្ច័យណាដល់អរូបខាងចុងនេវសញ្ញានេសញ្ញាយតនៈនេវសញ្ញានេវសញ្ញានេសញ្ញាយតនៈជាបច្ច័យនាំឲ្យបាននៅនិរោធសមាបត្តិអអាហ្នឹងវាជាបច្ច័យដល់គ្នានឹងគ្នាព្រហ្មវិហារធម៌4មេត្តាករណាឧបេក្ខាជាបច្ច័យដល់ឧបេក្ខាឧបេក្ខាដែលប្រព្រឹត្តទៅតាំងមាំបានមានអាស្រ័យដោយមេត្តាករណាមុទិតាជាហេតុជាបច្ច័យរបស់វាអញ្ចឹងឧបេក្ខាព្រហ្មវិហារទី4ខាងចុងវាជាបច្ច័យដល់អរូបបច្ឈានអកាសានញ្ញាវិញ្ញាណញ្ញាអកញ្ញញ្ញាអកញ្ញញ្ញាអកាសាឬក៏វិញ្ញាណញ្ញាជាបច្ច័យដល់នេវសញ្ញានេសញ្ញានេវសញ្ញានេសញ្ញាជាបច្ច័យដល់និរោធសមាបត្តិអាហ្នឹងវាជាបច្ច័យដល់គ្នានឹងគ្នានោះធរហ្នឹងវាជាបច្ច័យឬក៏យើងនិយាយឲ្យងាយយល់ទៅទៀតខ្លីមកថាអ្នកខ្លះចម្រើននៅអានាបាណសតិប៉ុន្តែជាបច្ច័យនាំឲ្យកើតនៅសភាវៈផ្សេងមកទៀតជាបច្ច័យដូចជាអការៈ32ចម្រើនខ្យល់មែនប៉ុន្តែជាបច្ច័យឧបនិស័យសំគួរទៅក៏រុញច្រានទៅដល់កាយកតាសតិអការៈ32ឬក៏អសុបឬក៏កសិណ10អញ្ចឹងទៅវាជាបច្ច័យប៉ុន្តែគេមានរបៀបនៃការរៀនតាមហេតុតាមបច្ច័យនឹងទៀតអាហ្នឹងវាត្រូវអាស្រ័យនឹងគ្រូច្បាស់លាស់ដែរអាហ្នឹងអញ្ចឹងណាដល់ទៅទី10ចរិយានុគោលចរិយានុគោលនឹងព្រះសម្មាសម្ពុទ្ធលោកឲ្យយើងស្គាល់យើងយល់អំពីការរៀនឲ្យត្រូវរបៀបការរៀនកម្មដ្ឋានឲ្យត្រូវរបៀបនៃចរិតពុចរិតរបស់មនុស្សយើងវាមាន6ចរិតរាគៈចរិតតោសៈចរិតមោហៈចរិតវិតកៈចរិតណាវិតកៈចរិតសទ្ធាចរិតពុទ្ធិចរិតចរិតមាន6អញ្ចឹងក្នុងចំណោមកម្មដ្ឋានទាំង40ហ្នឹងគឺមានកម្មដ្ឋានហ្នឹងគឺប្រារព្ធឡើងជាមួយនឹង
ចរិតរបស់យោគីវចរឧទាហរណ៍ថាចរិតទី1បុគ្គលដែលមាននរាគៈចរិតមានសេចក្តីសប្បាយកក់ក្ដៅមានតម្រេកត្រេកត្រអាលមានភាពរីករាយកក់ក្ដៅភ្លើតភ្លើនច្រើនវង្វេងក្នុងភាពសប្បាយច្រើននៅក្នុងការស្រឡាញ់រូបកាយក្នុងបញ្ចកាមគុណរូបសម្លេងក្លិនរសសម្ផស្សផលតពៈនឹងច្រើនលោកឲ្យចម្រើននៅអសប្បកម្មដ្ឋាននិងកាយកតាសតិកម្មដ្ឋាន11សំគូដល់បុគ្គលរាគៈចរិតអ្នកដែលមានចរិតត្រេកត្រអាលជាប់ជំពាក់ច្រើនអញ្ចឹងលោកឲ្យចម្រើនអសប10និងអាការៈ32ពុះចម្រើនទៅចិត្តនឹងវិលះដែលឃើញថារូបរាងកាយនឹងវាអត់មានអីល្អអត់មានអីស្អាតអសប់ទាំង10នេះតាំងពីអសប់ហើមប៉ោងរហូតដល់អសប់ហោចេញជាខ្ទុះជាឈាមតាមទ្វារទាំង9រហូតដល់ស្អុយរលួយរហូតដល់ទៅជាអតិកៈទៅជាឆ្អឹងទទេផលដាច់ជាកំណាត់កំណាត់ទៅវាអត់មានឃើញជាខ្លឹមសារអញ្ចឹងវាអត់មានភាពសុបាយអត់ឃើញក្នុងកាយរបស់ខ្លួនអាការៈ32តាំងពីសក់រោមវិចកថ្មីស្បែករហូតទៅដល់ទឹកមោតវាអត់មានឃើញជាខ្លឹមសារអញ្ចឹងវាដោះចិត្តចេញពីភាពជាប់ជំពាក់ហ្នឹងហ្នឹងវាជាការចម្រើនឲ្យត្រូវចរិតហ្នឹងបើអ្នកដែលតោសចរិតអ្នកដែលតោសចរិតព្រះសម្មាសម្ពុទ្ធឲ្យចម្រើននៅព្រហ្មវិហារធម៌4ហើយនឹងចម្រើននៅកសិណទាំង4ហៀវលឿងក្រហមស4មកទៀតហ្នឹងអ្នកតោសចរិតពួកអ្នកតោសចរិតហ្នឹងដល់ចម្រើនព្រហ្មវិហារធម៌ផ្សាយមេត្តាចិត្តណាចំពោះខ្លួនឯងចំពោះអ្នកជាញាតិជាមិត្តរហូតដល់សពសត្វទាំងអស់ដើម្បីដោះនៅការព្យាបាទការបដិខៈថ្នាក់ថ្នាក់គេវាទៅចិត្តហោសម្រាប់អ្នកវិតកចរិតអ្នកគិតច្រើនឬក៏អ្នកមោហចរិតចម្រើនអាណាបាណសតិអ្នកគិតច្រើនចាំបានអ្នកដែលគិតច្រើន stress ច្រើនហ្នឹងគឺយកអាណាបាណសតិយកមកចម្រើនគឺឆាប់កបអ្នកមោហចរិតក៏ចឹងដែរយកអាណាបាណសតិមកហើយអ្នកដែលពុទ្ធិចរិតឲ្យចម្រើននៅចតុធាវវត្តឋានណាធាតទាំង4ឲ្យឃើញថាអត្តភាពនេះវាមានតែធាតដីទឹកភ្លើងខ្យល់ចឹងមកវាអត់អីមានគូប្រកម្មអញឯងបកើតមានអ្នកណាដោយភាពចេះដឹងភាពអស្ចារ្យរបស់ខ្លួនឯងអាហ្នឹងជាហេតុហ្នឹងដែលយើងគួរបីយល់រៀនដើម្បីប្រពដល់ចរិតសម្រាប់អ្នកសទ្ធាចរិតបែរជាជឿច្រើនលោកឲ្យចម្រើននៅអនុសតិមានពុទ្ធានសតិធម្មានសតិសង្ឃានសតិសីលានសតិចាគិសតិទេវានសតិមេសនានសតិចឹងមកទំចាគិសតិទេវតានសតិណាយកអនុសតិយកមកចម្រើនអានេះជាកម្មដ្ឋានដែលយើងគប្បីរៀនសំគាល់ដល់ចរិតអានឹងចឹងណានឹងរបៀបនៃការរៀននឹងគឺវាមានរបៀបអញ្ចឹងសម្រាប់រៀនឲ្យមានភាពត្រឹមត្រូវមានរបៀបរបបល្អនឹងសម្រាប់យោគាវិចរអញ្ចឹងបានសម្រាប់អាត្មាក្នុងការបង្រៀននឹងគឺសិស្សទាំងអស់ត្រូវមានរបៀបរឿងយើងរៀនកន្លែងណាអញ្ចឹងបានសិស្សមករៀនជាមួយអាត្មាឲ្យតម្លាក់ចោលទាំងអស់ទៅរៀនជាមួយគ្រូណាកន្លែងណាអាត្មាមិនចង់ដឹងចង់ខ្វល់ទេណាមករៀនជាមួយគ្រូមករៀនជាមួយខ្ញុំកណាអាត្មាគឺត្រូវយល់ដឹងក្នុងកិច្ចដែលខ្ញុំកណាអាត្មាត្រូវយល់យកចិត្តទុកដាក់ក្នុងការរៀនអញ្ចឹងអត់មានទៅច្បូកច្បល់ទេរៀនទាំងរៀនអញ្ចឹងបានក្នុងការរៀននេះគឺមានកម្មវិធីមានម៉ោងពេលច្បាស់លាស់
ហើយក្នុងការជ្រើសរើសអ្នកដែលរៀនហ្នឹងក៏ចឹងដែរអត់ចេះតែរៀនតាមចិត្តនឹកឃើញរបស់ខ្លួនឯងអត់ទេមានច្បាប់ទម្លាប់ត្រឹមត្រូវក្នុងការរៀនអង្អោព្រះគុណព្រះករណាសាវេងសង្ឃស្ដាដប្រណិតវែងញើញសាញ់ធោលពេញចិត្តបញ្ហាជីវិតរបងសັດព្រះធម៌ព្រីមដោជាអញ្ញារមែងកំឆ្កាវាយកំចាត់កេងឡើងតណ្ហាវិនិបត្តិរសាយរសាត់អង្គពី